ទឹកឃ្មុំឆៅមានសារធាតុចិញ្ចឹមអ្វីខ្លះសម្រាប់សុខភាពតើទឹកឃ្មុំចិញ្ចឹមល្អប្រើដោយទឹកឃ្មុំព្រៃដែរឬទេសូមលោកអ្នកទស្សនាវីដេអូមួយនេះទាំងអស់គ្នាទឹកឃ្មុំឆៅសម្បូរទៅដោយសារធាតុចិញ្ចឹមសំខាន់ៗដែលរាងកាយចាំបាច់ពិតជាត្រូវការហើយលោកអ្នកក៏អាចយកទៅប្រើប្រាស់ជារៀងរាល់ថ្ងៃដូចជាការទទួលទានជាមួយនឹងទឹកក្តៅអ៊ុនៗឆុងជាមួយនឹងតែខ្ញីម្សៅល្មៀតម្សៅប៉ាលីឬមួយក៏យកទៅប្រើប្រាស់ជាឱសថក៏ដូចជាបំពេញតម្រូវការការប្រើប្រាស់ផ្សេងៗទៅតាមតម្រូវការរបស់លោកអ្នកជាក់ស្ដែងមិនថាទឹកឃ្មុំចិញ្ចឹមឬទឹកឃ្មុំព្រៃនោះទេសុទ្ធតែសម្បូរទៅដោយសារធាតុចិញ្ចឹមសំខាន់ៗពីទឹកដមរុក្ខជាតិនីមួយៗចំពោះកសិដ្ឋានចិញ្ចឹមឃ្មុំខ្មែរយើងខ្ញុំតែងតែយកចិត្តទុកដាក់ក៏ដូចជាផ្ដោតយ៉ាងសំខាន់ទៅលើបច្ចេកទេសនៃការប្រមូលផលទឹកឃ្មុំចាស់ល្អទឹកឃ្មុំខាបជាពិសេសគឺផ្ដោតសំខាន់ទៅលើអនាម័យខ្ពស់ហើយធានាជូនជាប្រភេទទឹកឃ្មុំឆៅទឹកឃ្មុំសុទ្ធចិញ្ចឹមបែបធម្មជាតិ100%ផងដែរព័ត៌មានលម្អិតអាចធ្វើការទំនាក់ទំនងមកកាន់កសិដ្ឋានរបស់យើងខ្ញុំនៅពេលនេះដើម្បីទទួលបាននៅប្រូម៉ូសិនយ៉ាងពិសេសផងដែរសូមអរគុណសូមគោរពលា។